បងដាក់កាហ្វេមួយមួយឆាឡាតេមួយបង ហើយចាំតិចណាហើយអូន បាទបងបាទ អូ អាណាទេមិន អានោះនោះនោះទៅបាត់ហើយ អូលយលយអញឆ្លាតឆ្លាត អូនគេជួយ បាទបាទបង រត់រឿងបាគេអញដឹងអញធ្វើបាច់ហើយ ណាបងសុំទោសបងខ្ញុំធ្វើលេងណាបង កុំនិយាយច្រើនបាញ់មក អានេះឃើញសាប់អត់ឃើញទេអត់ឃើញសាប់បង សាប់ឯងនៅនេះ អូបងបាយលឿនខ្ញុំទៀតអាលឿនអញចូលទៅកំងមុនអញចាំទៅក្រោយអញណាហើយតែកុំធ្វើស្គាល់អញណាបងដាក់កាហ្វេមួយមួយឆាឡាតេមួយបង ហើយយកឥឡូវមែនហើយចាំតិច បងសួរបាយមួយមើលបាយតិចញ៉ាំចឹងធ្វើកាហ្វេកើតហើយ ចាំមួយញ៉ាំមែន នេះបងនិយាយលេងបងដាក់កាហ្វេដាក់កាហ្វេ ចាំតិចផ្លេចហើយហើយណាហើយអូន បាទបងបាទ អូ អាណាទេមិន អានោះនោះនោះទៅបាត់ហើយ អូលយលយអញឆ្លាតឆ្លាត ពឹកហ្វ្រីនេះ អញឃើញលឿនអញឆ្លាតណាលឿន ចុះម៉ែមិនទេអាខ្ជូមប៉ុន្តែខ្ជូមទេបានពឹកហ្វ្រីអត់លុយផង អូនគេជួយ បងខ្ញុំអត់ទៅចិត្តផឹកស៊ីយោទេបងអីខ្ញុំទៅចិត្តផឹកអាលៀនលៀនហ្នឹងបង មកផ្លេចវាយកមិញ មានណាបងខុំឲ្យតែបងខុំឲ្យអត់ភ្លេចទេបងអត់ភ្លេចទេ រត់រឿងបាគេអញដឹងអញធ្វើបាច់ហើយ មានណាបងសុំទោសបងខ្ញុំធ្វើលេងណាបង កុំនិយាយច្រើនបាញ់មក ចាំតិចបងខ្ញុំបាញ់ឲ្យចាំណាត់សាប់បាត់សាប់អានេះឃើញសាប់អត់ អត់ឃើញទេ អត់ឃើញសាប់បង សាប់ឯងនៅនេះ អូបងបាយលឿនខ្ញុំទៀត ណែសាប់ឯង ហើយឃើញអត់ ឃើញទេ អាគេផឹកកាហ្វេមិនត្រូវការស៊ីយោផងយកមកឲ្យអស់លុយទៅអត់បានណា ចង់ធ្វើបាច់ហ៎ធ្វើណាអូនអើយ ជុំអានេះឌឺអញមកអើយអាវានៅខាងនេះអញនៅខាងនោះសោះកំងកាហ្វេរត់មកត្រីបាត់ទៅសាប់ដែរមើលលឿនទេយ៉ាលឿនអញទៀត លឿនអានេះលឿនជាងម៉ែ អញគ្រីចាអូនយូសាប់ឯងអីគេស្អាតម៉េះ អូនោះចាប់អារម្មណ៍សាប់អញហ្មងទូរស័ព្ទនេះមានឈ្មោះថា Nobia Neo 3គឺថារូបរាងស្អាតហើយមិនត្រឹមតែស្អាតណាថ្មក៏ថាធំមែនតើហ្មង6000មីលីអាំពែម៉ោងអេក្រង់ល្អលីដាក់ខ្លាញ់អញ្ចឹង 120 Hz សម្រាប់អ្នកដែលចូលចិត្តលេងហ្គេមគឺថាត្រូវម៉ាច់ហ្មងព្រោះដោយសារវាមានអាប៊ូតុងពីរខាងលើនោះគឺថាបាញ់ស្រួលហ្មងអញឃើញរូបរាងស្អាតចឹងគិតថាថ្លៃមិនមែនអត់ថ្លៃទេអូនតម្លៃធំតែ159ដុល្លារអូន ឥឡូវគឺគេ design ឡើងគឺត្រូវជាមួយអ្នកលេង game តែម្ដងបាទអេក្រង់ក៏ smooth ថ្មក៏កាន់ memory ក៏ធំ RAM ក៏ធំហើយរូបរាងក៏ស្អាតទៀតអញ្ចឹងណានិយាយទៅគឺត្រូវហ្មងជាមួយអ្នកដែលគាត់ចូលចិត្តលេង game ណាហើយចំណុចពិសេសដែលមាននៅលើ Nobia Neo 03ហ្នឹងគឺថាមានជាមួយនឹងប៊ូតុង។